ដែលនាងកែកល្យានថាកូនសិស្សរបស់ប្រាអងវនវិស័យចន្ទមณีសំដែងសាហាវអតីតតារាសំដែងទស្សវត្សរ៍ឆ្នាំ80និង90នាងកែកល្យានដែលត្រូវបានគេចាត់ទុកថាជាកម្ពុជាតារាសំដែងដែលមានបတ်ពិសោធន៍យ៉ាងចុកជွមស្របតលន់មកសរសើរកូនសិស្សប្រាអងវនវិស័យចន្ទមณีថាសំដែងសាហាវខ្លាំងណាស់ នេះជាលើកទី1ហើយដែលគេឃើញនៅនាងកៅកល្យានចេញមុខសសារអ្នកសងដៃនៅក្រៅឆាកសិល្បៈថាពូកែដល់ម្លឹងនោះប៉ុន្តែប្រតិកម្មរបស់នាងកៅកល្យានបែបនេះកើតមានក្រោយពីเพจ Facebook មួយឈ្មោះពិភពលោកកើតពីកម្មឬកម្លាំងបានលាតត្រដាងពីកូនសិស្សរបស់ប្រអង្គវនវិស័យចន្ទមณีដែលមានឈ្មោះ Facebook ថាអ្នក color ដែលត្រូវម្ចាស់เพจនោះហៅថាកម្ពូលកូនសិស្ស ទេវតារកដីដែលលៀតត្រដាងពីជីវិតបរោះនោះពីការស្លៀកពាក់និងចរិតពីនៅជាមួយប្រអងធុដងបែបផ្សេងពីនៅបងោះម៉ូតូបែបស្ឹងពេលទៅញ៉ាំអាហារឆ្ងាញ់នៅរីសតផ្សេងពេលប្រម៉ូលុយដាក់ថងយាមតាមបែបផែនផ្សេងទៀតទើបធ្វើឲ្យអ្នកនាងកៅកល្យានត្រមមិនបានរហូតចេញសារសាសាល ផាត់ជាងខ្លាំងខាងសំដែងបែបនេះថែមដងនាងកៅកល្យានក៏បានបង្ហោះសារជាក់តើងកុងស៊ឺប្រ្អងវ៉ាន់វិស័យចេញមនីថាស្លីពៈដោសំលីបំពែតាមការងារនិងក្រៅឆាកសំដែងសាហាវក្រៅនាងកៅកល្យានលើកឡើងបែបនេះស្របតែមានអ្នកចូលទៅខមមិនច្រើននៅលើរូបភាពទាំងអស់នោះដូចជា Facebook ឈ្មោះថាច័ន្ទសំអាតខមមិនថាពូកែជាងអាកល្យានទៀត Facebook ឈ្មោះ សម្បត្តិសក៏បានខមមិនថានិយាយការពិតប្រយ័ត្នអ្នកចាញ់បោកជីគណៈនៃ Facebook ឈ្មោះថាសវត្តខេមបូឌាខមមិនថាសូមសរសើរបងស្រីដែលមិនជឿតែឆ្ងល់អ្នកដែលងប់ងល់ដល់ហើយគណៈនៃ Facebook ឈ្មោះថាអឹងកឹមស៊ុនខមមិនថាបោកសាហាវសូមម្ចាស់ថាអ្នកនាងកៅកល្យានបានដក clientWidth ពីអាចិបសំដែងជាច្រើនឆ្នាំមកហើយដែលពេលខ្លះគេឃើញនាងងាកទៅរកស៊ីទិញលុបដីតែមិនទรงត្រីធំឬប្រឡូកក្នុងវិស័យអាករណៈទ្របពេញទំភឹងឡើយដែលຫຼາຍផលិតកម្មធំធំជាច្រើនដែលកំពុងតែថតភៀវជនភៀកនោះបានតេតតឹងហៅនាក់នាងកល្យានឲ្យថតរឿងឡើងវិញដែរតែនាក់នាងប្រាប់អ្នកយើងព័ត៌មានយើងថាຈັດនៅតែឆ្លាញ់ប៉ុន្តែខ្លាចគ្មានពេលវេលាគ្រប់គ្រាន់ទើបនាងមិនទទួលថតជាថ្មីយ៉ាងណាមុនចាក់ចេញពី អាចជីវភាពយុនេះអ្នកនាងកាយកល្យានបានជំរុញឲ្យកូនស្រីទី1របស់នាងឈ្មោះកៅឡាវីងបន្តสนងតํานៃពីនាងដែលពេលនោះឡាវីងថតភាពយន្តជាបន្តបន្ទាប់ឲ្យមានអ្នកនាងគ្រប់ត្រនូវពីក្រោយខ្នងក៏ប៉ុន្តែអ្នកនាងកាយកល្យានធ្លាប់ធ្វើការប្រមានកូនស្រីចំចំ ថាមិនអនុញ្ញាតឲ្យនាងលេងភិបយនណាដែលមានឈុតឆាកស្រីស្រលាញ់ស្រីទៀតជាដាច់ខាតក្រោយពីឡាវីងធ្លាប់ត្រូវបានកិសងសាយថាស្រលាញ់គ្នាក្រៅឆាកមែនតើជាមួយនឹងនាងយ៉ាសុផាន់ម៉ៃបន្ទាប់ពីពួកគេលេងរឿងរសជាតិអ្នកមានមុនពេលដែលឡាវីងរៀបការប្តីកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2023តទៅងរឿងសាសនាវិញនាងកាយកល្យាណបានដាក់ថា ណេនៀងកាន់ព្រពុទ្ធសាសនាដូចដาราផ្សេងៗដែរប៉ុន្តែសកម្មភាពរបស់កូនសិស្សប្រម្ងួនវិស័យចន្ទមនីដែលធ្វើឲ្យនាងហ៊ុះចិត្តទើបចិត្តຕົកថាជើងខ្លាំងខាងសម្ដែងចុងឆ្នាំ2023តែណេនៀងកាលិយានបានបញ្បង្ហាញអារម្មណ៍ថាតើណេនៀងជាឬមិនជាទៅលើប្រម្ងួនវិស័យចន្ទមនីដែលពលរដ្ឋមួយចំនួនកំពុងតែភ្លុកទឹកភ្លុកដីទៅថ្វាយបង្គំប្រម្ងួននោះឡើយតែសាររបស់ណេនៀងកាលិយានគឺជាថាជាសារដាស់តឿនឬក៏ជាការបញ្ញាក់សមរម្យ ដល់ពរបរិបត្តិទាំង lain ថាមុននឹងជឿអ្វីគួរតែពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយផងព្រោះជាស្តែងដូចជានាងផ្តល់ដែលឃើញកលសាសរបស់ប្រអងវ័នវិស័យចន្ទមនីនេះ នាងជួរថាគឺជាការសម្ដែង១០ប្រ ස បម្នាក់ព្រោះអាចបាត់បែងគ្រប់យ៉ាងទៅតាមពេលវេលាសូមបញ្ជាក់ថាក្រៅពីអ្នកនាងកៅកល្យានតារាដែលកូនបន្តអាជីពសិល្បៈ២ខ្លួនមានដូចជាលោកព្រះសវ័តលោកហ៊ូលាវីលោកខាត់ជែមអ្នកនាងម៉េងកម្ពុជាតាអ្នកនាងស៊ឺសុធិរានិងស៊ឿនផាភូងជាដើម